អូអ្នកនេះសប្បាយនេះពុកម៉ែបងប្អូនទីគោ បងឯងបានទៅរួមគ្នា វល់វល់ ខ្ញុំខំទៅរកមើល ចាំវល់ហើយ សាតទូរស័ព្ទទៅជុំទៅបងជាបងទាំងអស់ វល់ បាទ គុំគ្នាលេបេ កុំជាលេបេនេះបងជានបោទៅជាចំណាប់ខ្មាញ់ហើយ ចា អូពុកម៉ែបងប្អូនទីគោរពស្រឡាញ់យ៉ាងនេះសប្បាយ ទាំងអស់ តារាភាពយន្តជំនាន់ទសវត្ស90បាទ80និង90ជួបគ្នាហើយនៅក្នុងស្ទូឌីយោលោកគ្រូឆយ ខំមួយស្អី ពុកម៉ែពុកម៉ែបងប្អូនដែលមានបំណងចង់ថតចម្រៀងបាទចង់ថតចម្រៀងចង់ថតកំសាន្តច្រៀងកំសាន្តអីសូមជម្រាប បានជួបបងឯងហើយ ជាដល់បរហស្សរៀងគញ បាទបង ទួ គូញ៉ា ញ៉ៃមួយនេះទេមើលកុំខាញ់ខូច បងឯងតែការជាមួយគ្នាហ្នឹងហើយទៅបែកគ្នាជាមួយគាត់បែកគ្នា5 10ឆ្នាំឯង6 10 6 10ឆ្នាំឆ្នាំ2010បានជួប បាទឥឡូវសុំសួរមួយពេលពេល ពេល ពេលថត ថតនៅសៀមរាប នៅនេះហ៎អេស៊ីប អេស៊ីបអឺ បងសុំសួរមួយមើលពេលដែលថតមួយគ្នាពេលដែលនៅជាយុវវ័យស្ទៀវស្ទៀវដូចគ្នាហ្នឹងដែលមានកំណត់គិតអីយ៉ាងម៉េចដែរ អត់ អត់សោះ អត់សោះហ្មងអត់ ក្នុងសិល្បៈ សិល្បៈសំដែងហ្មង ជាមួយគ្នាសោះ បានន័យថាកាលសម័យនោះយើងគោរពគ្នាណាយើងខ្លាចចិត្តគ្នាណា អូគាត់ឲ្យខ្ញុំសុំអូនស្រីរហូតសំតារានេះមួយឲ្យខ្ញុំសុំអូនស្រីទេគ្រប់គ្នាណាអត់ដាច់ញ៉ែញ អត់ដល់ញ៉ៃញងអត់មានតែណាត់គ្នាទៅហូបក្រៅនេះក្រៅទេ បងប្រុសសុទ្ធហ្មងគាត់ អត់ចឹងបងជានបោវ័យគាត់ច្រើនជាងបង កាកាគ្នានឹង បាទយើងគោរពគ្នាណាបាទ យើងគោរពចា អូបាទចឹងហើយចឹងបានថាយើងតារាតារាភាពយន្តយើងសម័យនោះគោរពគ្នាតែស្គាល់គ្នាដល់ឥឡូវណាដូចអ្នកបងចន្ទរាទីដូចអ្នកដូចបងកេតសុបរិទ្ធបង នេះអត់តាន់ជួបទេ បាទអត់តាន់ជួបទេ តាន់ជួបទេយ៉ាងណា ឥឡូវ ថៃសិតក៏នៅអត់តាន់ បាទបាទបាទហើយឥឡូវឪម៉ងគាត់បងប្អូនម៉ែខាទៅអញ្ជើញគាត់ផងទៅលោកជាប់បាត់ ទៀតទៅចាត់កម្មវិធីហើយកុំភ្លេចចា កុំភ្លេចណា បងប្រុសជារបស់ តិចទៀតនេះខ្ញុំ បង ខ្ញុំ រ៉ាសេ មានសំណួរសួរច្រើនបាទសំណួរសួរច្រើនហើយពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពស្រឡាញ់កុំភ្លេចណាយើងសប្តាហ៍ថ្ងៃនេះមុននឹងគេងយើងស្មងស្មាតដើម្បីគោរពទៅដល់ដួងវិញ្ញាណខណ្ឌបុព្វបុរសខ្មែរគ្រប់ជំនាន់ឲ្យជួយការពារទឹកដីកម្ពុជាយើងបាទជាពិសេសគឺថាជូនពរឲ្យបងបងកងទ័ពទាំងអស់មានសុខភាពល្អគ្រប់គ្រប់គ្នាបាទឲ្យបានយូរអង្វែង ទូលគាត់